ជំងឺ COVID-19 កំពុងរីករាលដាលខ្លាំងនៅកម្ពុជានាពេលបច្ចុប្បន្ននេះជាពិសេសគឺការចម្លងបន្តគ្នានៅក្នុងសហគមន៍ប៉ុន្តែខ្ញុំនិងអ្នកមិនចង់ឆ្លងជំងឺ COVID-19 នោះទេជាពិសេសក៏មិនចង់ឲ្យក្រុមគ្រួសារជាទីស្រឡាញ់របស់អ្នកឆ្លងជំងឺនេះដែរតើយើងត្រូវធ្វើបែបណាដើម្បីបញ្ជៀសបានយើងទាំងអស់គ្នាជាចំណែកមួយដ៏សំខាន់ដើម្បីទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះដោយត្រូវអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលនិងសម្ដេចដាជូគឺ3ការពារ3កុំ3ការពារ1ពាក់ម៉ាស់ឲ្យបានត្រឹមត្រូវ2លាងសម្អាតដៃជាមួយសាប៊ូឬអាកុលឲ្យបានជ្រះស្អាតល្អ3រក្សាគម្លាតសង្គមនិងបុគ្គលចាប់ពី1ម៉ែត្រកន្លះឡើងទៅនៅគ្រប់ទីកន្លែង3កុំ1កុំចូលទៅកន្លែងបិទជិតគ្មានខ្យល់ចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេក2កុំទៅកន្លែងមនុស្សច្រើនកកក3កុំប៉ះពាល់គ្នាកុំចាប់ដៃគ្នាកុំគៀកស្មាគ្នានិងកុំអោបគ្នាជាដើមនៅពេលជួបគ្នាអនុវត្តវិធានការ3ការពារ3កុំដើម្បីទប់ស្កាត់ជំងឺ COVID-19